ងដល់ណាបងអន់ទះសាចង់យល់ប្រាំងត្រាស្រីអូនណាយគុណបងដល់ណាបងអន់ទះសាចង់យល់ប្រាំងត្រាស្រីបងឈរចាំមើលចរណៃបងឈរចាំមើលចរណៃពីព្រឹកដល់ថ្ងៃមិនទាន់ឃើញស្រីឡើយអូនណាយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយអូនណាយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយបើមិនបានឃើញត្រានត្រាយបើមិនបានឃើញត្រានត្រាយឃើញតែស្រំខ្នើយក៏បងអស់ចិត្តដែរដល់ណាបងអន់ទះសាចង់យល់ប្រាំងត្រាស្រីអូនណាយគុណបងដល់ណាបងអន់ទះសាចង់យល់ប្រាំងត្រាស្រីបងឈរចាំមើលចរណៃបងឈរចាំមើលចរណៃពីព្រឹកដល់ថ្ងៃមិនទាន់ឃើញស្រីឡើយអូនណាយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយអូនណាយមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយបើមិនបានឃើញត្រានត្រាយបើមិនបានឃើញត្រានត្រាយឃើញតែស្រំខ្នើយក៏បងអស់ចិត្តដែរ